ច័ន្ទសុបញ្ញាពីក្មេងវត្តក្លាយទៅជាម្ចាស់ពាន X-Factor Cambodia បេក្ខភាពមកពីខេត្តកំពង់ចាមច័ន្ទសុបញ្ញាដែលជាក្មេងវត្តមួយនៅខេត្តកំពង់ចាមបានក្លាយទៅជាម្ចាស់ពាន X-Factor Cambodia រដូវកាលទី1ដែលរៀបចំដោយក្រុមហ៊ុនហងមាសហើយកម្មវិធីមួយនេះបានឈានមកដល់វគ្គផ្ដាច់ព្រាត់កាលពីរាត្រីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019នៅក្នុងកម្មវិធីនេះមានការប្រគល់រង្វាន់ដោយផ្ទាល់ពីសម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនព្រមទាំងមានការចូលរួមពីឯកឧត្តមខៀវកញ្ញរិទ្ធនិងលោកជំទាវរួមទាំងអភិបាលរាជធានីភ្នំពេញខឿងស្រេងនិងរដ្ឋមន្ត្រីមួយចំនួនទៀតផងនៅវគ្គផ្ដាច់ព្រាត់នេះមានបេក្ខភាពតែ4រូបប៉ុណ្ណោះដែលត្រូវបានប្រកួតប្រជែងគ្នាយកពានដោយ3រូបជាកូនក្រុមរបស់អុកសកុនកញ្ញាក្នុងនោះមានដូចជាច័ន្ទសុបញ្ញាអាយុ14ឆ្នាំមកពីខេត្តកំពង់ចាមគង់ចម្រើនអាយុ24ឆ្នាំមកពីខេត្តសៀមរាបនិងសំសវណ្ណរៈអាយុ21ឆ្នាំមកពីខេត្តកំពតដោយឡែកបេក្ខភាពម្នាក់ទៀតកូនក្រុមរបស់សុកសៃលលិនមកពីខេត្តកំពតឈ្មោះថាច័ន្ទកូម៉ែនអាយុ29ឆ្នាំខណៈពេលដែលកូនក្រុមរបស់ខេមរៈស្រីមុននិងណបបាយរិទ្ធបានធ្លាក់អស់តាំងតែពីមុនឈានដល់វគ្គផ្ដាច់ព្រាត់ម្លេះតាមរយៈសារបោះឆ្នោតត្រូវបានពិធីការនីច័ន្ទនិមលនិងលោកជាវិបុលបញ្ជាក់ថាច័ន្ទសុបញ្ញាទទួលបានសម្លេងគាំទ្រច្រើនជាងបេក្ខភាពសំសវណ្ណរៈនិងគង់ចម្រើនរួមជាមួយនឹងច័ន្ទកូម៉ែនរហូតធ្វើឲ្យសុបញ្ញាក្លាយទៅជាម្ចាស់ពាន X-Factor Cambodia រដូវកាលទី1នេះដោយទទួលបានទឹកប្រាក់ចំនួន100លានរៀលនិងរង្វាន់ផ្សេងផ្សេងទៀតជាច្រើនក៏ប៉ុន្តែអ្វីដែលមហាជនមិនអស់ចិត្តនោះគឺចំនួនពិន្ទុមិនត្រូវបានបង្ហាញលើអេក្រង់ទូរទស្សន៍ឡើយទើបធ្វើឲ្យអ្នកខ្លះនៅតែសង្ស័យថាការឲ្យពានទៅលើនរណាម្នាក់ជាការរៀបចំរបស់ក្រុមហ៊ុនហងមាសដែលដឹងតាំងពីមុនថ្ងៃផ្ដាច់ព្រាត់នៅវគ្គផ្ដាច់ព្រាត់នេះក្រៅពីបទចម្រៀងញាក់ច័ន្ទសុបញ្ញាបទចម្រៀងមួយបទទៀតដែលមានចំណងជើងថាទុកឱកាសបងខ្លះបានទេស្របពេលដែលគណៈកម្មការទាំង4រួមទាំងណបបាយរិទ្ធខេមរៈស្រីមុនអុកសកុនកញ្ញានិងសុកសេលីនច្រៀងរួមគ្នានៅបទចម្រៀងមួយបទក្រោមចំណងជើងថារយលៀនសង្ឃឹមគូបញ្ជាក់ថាមុនលើកពាន X-Factor Cambodia រដូវកាលទី1នេះច័ន្ទសុបញ្ញាធ្លាប់ប្រឡងធ្លាក់នៅក្នុងកម្មវិធី The Voice Kid Cambodia រដូវកាលទី1ផងដែរដោយឡែកតាមរយៈរូបភាពជាច្រើនបង្ហាញថាសុបញ្ញាជាក្មេងរស់នៅវត្តមួយឯខេត្តកំពង់ចាមហើយក៏ធ្លាប់ដើរបណ្ឌាតនិងទទួលបានការផ្គត់ផ្គង់ពីព្រះសង្ឃមួយអង្គផងដែរបាននេះគឺជានិស័យផ្នែកសិល្បៈរបស់ច័ន្ទសុបញ្ញាដែលខិតខំប្រឹងប្រែងតាំងពីវគ្គបោះជំរុះដំបូងរហូតក្លាយទៅជាម្ចាស់ពានដែលរូបគេខិតខំខ្លាំងណាស់ហើយការខិតខំរបស់គេនេះក៏មានការជំរុញពីព្រះសង្ឃមួយអង្គដែលយកចិត្តទុកដាក់លើបញ្ញាដូចជាកូនអញ្ចឹងចំណែកឯអ្នកនៅពីក្រោយមួយរូបទៀតនោះគឺតារាចម្រៀងអ្នកនាងអុកសកុនកញ្ញាតែម្ដងដែលបានផ្ដល់បទពិសោធន៍ល្អល្អទៅច័ន្ទសុបញ្ញាអាចទទួលបានពានពីប្រកកម្មវិធី X-Factor Cambodia ដែលប្រគល់ដោយផ្ទាល់ពីសម្ដេចគតិប្រិទ្ធបណ្ឌិតបុរនីហ៊ុនសែនផងដែរបាទដូច្នេះនេះគឺជាកិត្តិយសមួយរបស់ក្មេងប្រុសបាទមកពីខេត្តកំពង់ចាមដែលអាចលើកពានដ៏អស្ចារ្យមួយដែលមានការជំរុញច្រើនវគ្គច្រើនសានិងប្រើរយៈពេលជាងកន្លះឆ្នាំបាទសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី2ជាបន្ត
ណូម៉ូអះអាងតែមួយឃ្លាប៉ុណ្ណោះពីមូលហេតុដែលលែងលះជាមួយនឹងស្វាមីតារាសម្ដែងនឹងជាពិធីការនីណូម៉ូបានសារភាពថាចំណងស្នេហារបស់នាងជាមួយនឹងវិជ័យសុភាគឺពិតជាបានដើរដល់ផ្លូវបញ្ចប់មែនក្រោយពេលរៀបការបានត្រឹមតែ4ខែនេះក៏ប៉ុន្តែមូលហេតុលម្អិតនៃការចែកផ្លូវគ្នានេះមិនត្រូវបានណូម៉ូប្រាប់លម្អិតឡើយដោយនាងគ្រាន់តែអះអាងថារស់នៅមិនចុះសម្រុងគ្នាតែប៉ុណ្ណោះណូម៉ូដែលមានឈ្មោះដើមថាអនរាស៊ីសុមេតានោះនិយាយទាំងស្រងូតស្រងាត់នៅថ្ងៃទី1ខែវិច្ឆិកាថាខ្ញុំនឹងគាត់បានព្រមព្រៀងគ្នាលែងលះគ្នាមែនហើយយើងបានផ្តិតមេដៃនៅចំពោះមុខអាញាធរអស់ទៅហើយតាំងពីថ្ងៃទី28ខែតុលាម្លេះហើយនៅពេលនេះល្ងាចទៅហើយគេអត់ធ្វើការអីចឹងរងចាំដល់ថ្ងៃទី4ខែវិច្ឆិកាទើបពួកយើងចូលសាលាដំបងរាជធានីភ្នំពេញម្ដងទៀតណូម៉ូបានបន្តថាការចូលតុលាការនឹងគ្មានអ្វីប្រែប្រួលទេព្រោះយើងបានសម្រេចចិត្តអស់ទៅហើយអញ្ចឹងគ្រាន់តែចូលសម្រេចចុងក្រោយនឹងព្រោះពួកខ្ញុំរៀបការហើយមានអេតាស៊ីវិលអញ្ចឹងលែងគ្នាក៏ត្រូវធ្វើតាមផ្លូវច្បាប់ដែរណូម៉ូបានដឹកដៃវិជ័យសុភារៀបការកាលពីថ្ងៃទី28ខែឧសភាឆ្នាំ2019នៅមជ្ឈមណ្ឌលកាពីតូលសានសុករាជធានីភ្នំពេញក្រោយពេលពួកគេស្វែងយល់ចិត្តគ្នាជាច្រើនឆ្នាំក៏ប៉ុន្តែឥឡូវគូស្នេហ៍ដែលស្រឡាញ់គ្នាចាក់ទឹកមិនលិចនេះបានចែកផ្លូវគ្នាកណ្ដាលទីទៅវិញដែលធ្វើឲ្យណូម៉ូស្រងូតស្រងាត់ជាខ្លាំងហើយរូបនាងតាំងចិត្តថានឹងវិលមកចូលសិល្បៈវិញដោយតាំងចិត្តថាចាប់ផ្ដើមជីវិតនៅលីវសាជាថ្មីចាប់ពីពេលនេះតទៅណូម៉ូបានបញ្ជាក់ថាខ្ញុំលែងគ្នាហើយខ្ញុំអត់មានកូនទេចំណែកផ្ទះដែលពួកយើងថាតែងចូលគ្នានោះបានលើខ្ញុំព្រោះផ្ទះនោះជាលុយរបស់ខ្ញុំទាំងអស់ខ្ញុំមិនចង់និយាយថាលែងគ្នានឹងមកពីខាងណានោះទេព្រោះពួកយើងរស់នៅមិនចុះសម្រុងគ្នាគឺមានតែចែកផ្លូវគ្នាពួកយើងព្រមព្រៀងគ្នាថាបញ្ចប់ត្រឹមនេះចាប់ពីពេលនេះតទៅគឺជីវិតខ្ញុំនៅលីវម្ដងទៀតហើយខ្ញុំនឹងវិលមកចូលសិល្បៈវិញនៅពេលខាងមុខនេះហើយបាទនេះគឺជាការបញ្ជាក់បន្ថែមពីណូម៉ូដែលជាពិធីការនីនិងជាតារាសម្ដែងខណៈពេលដែលពួកគេស្រឡាញ់គ្នារយៈពេល5ឆ្នាំដោយរៀបការបានត្រឹមតែរយៈពេល4ខែប៉ុណ្ណោះក៏បញ្ចប់ជីវិតជាគូហើយរស់នៅរៀងៗខ្លួនដូចពីមុនវិញបាទដូច្នេះសម្រាប់ព័ត៌មានទី2ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនិងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានទី3ដែលជាព័ត៌មានបញ្ចប់បាទសូមស្វាគមន៍មកកាន់ព័ត៌មានទី3នេះតកតងទៅនឹងកញ្ញា Baby ត្រូវប៉ាន់ធំអាជីពជាពិធីការនីថ្ងៃអំទុកក៏ប៉ុន្តែអាជីពចម្រៀងស្ងាត់ឈឹងតារាចម្រៀងរបស់ផលិតកម្មថោនកញ្ញាជុំរចនាពេជ្រហៅ Baby បានអះអាងថានៅថ្ងៃបុណ្យអំទុកនៅថ្ងៃទី10ដល់ថ្ងៃទី13ខែតុលាឆ្នាំ2019ខាងមុខនេះនាងជាប់រវល់ខ្លាំងរហូតមិនអាចរើខ្លួនរួចសម្រាប់ការដើរកំសាន្តលំហែកាយផ្ទាល់ខ្លួនឡើយប៉ុន្តែរូបនាងបាននិយាយថានោះគឺជាឱកាសដែលត្រូវរកលុយកាក់អញ្ចឹងហើយបើទោះបីជាហត់នឿយយ៉ាងណាក៏ត្រូវតែស្រវាចាប់យកដែរស្រីស្អាត Baby បានមានវិចារថាភាពមមាញឹករបស់នាងនោះគឺនៅលើអាជីពជាពិធីការនីទាំង6ថ្ងៃគឺមិនមែនជាប់ច្រៀងសម្ដែងនោះទេជុំរចនាពេជ្រហៅ Baby បានមានវិចារថាថ្ងៃបុណ្យអំទុកនៃឆ្នាំនឹងខ្ញុំជាប់ធ្វើជាពិធីការនីឲ្យស្រា Beer Gansberg រហូតដល់6ថ្ងៃឯណោះគឺនៅខេត្តពោធិ៍សាត់ចំនួន3ថ្ងៃនិងខេត្តសៀមរាបចំនួន3ថ្ងៃចំណែកឯការច្រៀងសម្ដែងវិញខ្ញុំអត់មាននោះទេដោយសារតែយើងត្រូវគេកក់ធ្វើជាពិធីការនីហើយ
ខ្ញុំធ្វើការជាមួយនឹងស្រាបៀរហ្នឹង3ទៅ4ឆ្នាំមកហើយអញ្ចឹងគឺมันអាចទៅរកក្រុមហ៊ុនណាផ្សេងបានឡើយ Baby បាននិយាយថារូបនាងគឺជាតារាសិល្បៈម្នាក់ក៏มันខុសពីតារាផ្សេងផ្សេងទៀតដែរគឺឲ្យតែបន់ធំធំជាប់ប្រវល់ការងារសិល្បៈគ្មានពេលដើរលំហែកាយជាលក្ខណៈឯកជននោះឡើយដោយឡែកអ្នកស្រីប៊ុនណារីដែលត្រូវជាម្ដាយរបស់ Baby បានដឹងថានៅពេលដែលកូនស្រីរបស់គាត់ចុះទៅធ្វើជាពិធីការនីនៅខេត្តពោធិ៍សាត់និងសៀមរាបនោះគាត់ត្រូវជូនកូនស្រីទៅជួបជាប្រចាំដែរក៏ព្រោះតែនេះគឺជាទម្លាប់ទៅហើយដែលមិនអាចឲ្យកូនស្រីទៅម្នាក់ឯងបានឡើយ Baby បានផ្អាកពីអាជីពសម្ដែងខ្សែភាពយន្តមួយរយៈក្រោយពេលដែលរូបនាងក្លាយទៅជាតារាសម្ដែងនិងជាតារាចម្រៀងនៅក្នុងផលិតកម្ម Town ក៏ប៉ុន្តែរូបនាងបោះបង់អាជីពជាពិធីការនីបន្តិចបន្តួចគឺមិនទាំងស្រុងនោះទេការមានឱកាសបានឈរជើងនៅក្នុងផលិតកម្ម Town នេះ Baby បានចេញបទចម្រៀងចំនួន3បទដូចជាបទចម្រៀង Baby Lonely សាច់អត់និងបទចម្រៀងមួយបទទៀតគឺមានចំណងជើងថា Hi Baby តារាចំណោទថ្មីរបស់ផលិតកម្ម Town រូបនេះត្រូវបានទស្សនិកជននិយាយថានាងគឺជាអ្នកចម្រៀងផ្នែកយុវវ័យដែលមានរូបសម្រស់និងក្បាច់រាំមិនចាញ់មិត្តរួមអាជីពនោះទេគឺកញ្ញាអារ៉ាប៊ីអញ្ចឹងហើយបានជាពួកគេថាស្រីស្អាតទាំងពីរដួងនឹងប្រជែងគ្នាយ៉ាងស្វិតស្វាញជាក់ជាមិនខាននៅពេលអនាគតក៏ប៉ុន្តែ Baby បានអះអាងថារវាងនាងនិងរ៉ាប៊ីគឺជាមិត្តភក្តិហេតុនេះហើយមានតែប្រឹងប្រែងរៀងៗខ្លួនគ្មានគំនិតប្រកួតប្រជែងយកឈ្នះចាញ់នោះទេបាននេះគឺជាការលើកឡើងរបស់ស្រីស្អាតបាទដែលចាប់កំណើតជាពិធីការនីហើយតារាស្រីរូបនេះក៏មានការជួយជ្រោមជ្រែងខ្លាំងពីដំបូងឡើយតាមរយៈបើការរាប់អានជាមួយនឹងលោកតាវិចទ័រដែលគ្រួសារទាំងពីរស្និទ្ធស្នាលជាមួយគ្នាខ្លាំងណាស់បាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe របស់បងប្អូនទាំងអស់គ្នាមកកាន់ Channel ព័ត៌មានតារា